ករណីចាប់រំលោភមានទោសកម្រិតណាទី1ចាសម្រាប់របស់គាត់ហើយក៏សួរថាហើយត្រូវសងសំណងបែបណាវិញដែរចាហើយករណីជនល្មើសនោះមានជំងឺអេតតើច្បាប់កំណត់ទៅបែបណាដែរចាបាទបាទសូមអរគុណចំពោះសំណួរនេះបាទគឺពាក់ព័ន្ធទៅនឹងសំណួរនេះគឺចង់សួរអំពីថាតើបទល្មើសរំលោភហ្នឹងរំលោភផ្សេងសន្តិវៈហ្នឹងគឺមានទោសកម្រិតណាអញ្ចឹងបើនិយាយពីកម្រិតរបស់វាគឺជាបទអុក្រិតគឺវាពី5ឆ្នាំឡើងទៅបាទពី5ឆ្នាំឡើងទៅអញ្ចឹងពី5ឆ្នាំឡើងទៅក្នុងច្បាប់របស់យើងហ្នឹងគឺបទរំលោភហ្នឹងគឺខ្ពស់បំផុតគឺ15ឆ្នាំប៉ុន្តែវាមានស្ថានសម្រាប់មានសម្រាប់វាមានធម្មតាវាមានស្ថានទម្ងន់ទោសរបស់វាអញ្ចឹងបើធម្មតាគឺគេកំណត់ថាពី5ឆ្នាំទៅដល់10ឆ្នាំបានន័យថារំលោភបានន័យថាបង្ខំមនុស្សម្នាក់ឲ្យរួមភេទជាមួយយើងឬក៏មនុស្សម្នាក់ដែលគាត់មិនបានដឹងខ្លួនជាមុនគាត់ថាគាត់នៅគេងឬក៏គាត់សង្វឹងសាឬក៏ត្រូវបានគេដាក់បំពល់ឲ្យគាត់ត្រឡប់អីអញ្ចឹងអាហ្នឹងក៏គេរឿងគេចាត់ទុកថាជាបទរំលោភថាបង្ខំនិយាយទៅបង្ខំបុគ្គលណាមួយដើម្បីរួមភេទឬក៏តាមមជ្ឈបាយណាមួយផ្សេងទៀតដែលពាក់ព័ន្ធទៅនឹងផ្លូវភេទហ្នឹងគឺគេចាត់ទុកថាជារំលោភហើយទោះបីជាភេទដូចគ្នាក៏ដោយចា៎ភេទដូចគ្នាក៏ដោយបាទអញ្ចឹងការបទល្មើសរំលោភហ្នឹងគឺពី5ឆ្នាំដល់10ឆ្នាំប៉ុន្តែការគម្រាមកំហែងហ្នឹងប្រសិនបើប្រើអាវុធទៀតជួនកាលគាត់តែគម្រាមកំហែងថានឹងសម្លាប់ចង្វាច់កអីនឹងសម្លាប់អាហ្នឹងវាចូលទៅក្នុងពី5ឆ្នាំដល់10ឆ្នាំទេហើយរំលោភបានសម្រេចហើយជួយជប៉ុនប៉ងក៏ដោយក៏មានទោសដែរបាទថាមិនរំលោភនាំបានសម្រេចក៏គាត់នៅមានទោសដែរអញ្ចឹងស្ថានតម្ងន់នឹងគឺពី7ឆ្នាំដល់10ឆ្នាំ15ឆ្នាំចាអញ្ចឹង15ឆ្នាំហ្នឹងធនជាបំផុតប្រព័ន្ធនឹងបាត់រំលោភហ៎បាទអញ្ចឹងហើយស្ថានតម្ងន់ទោសគឺមានឧទាហរណ៍ប្រព្រឹត្តគាត់ប្រើកបិតឬក៏ប្រើកំភ្លើងបាទប្រើអីហ្នឹងបាទបង្ខំឬក៏គំនិតកំហែងនឹងសម្លាប់ហ្នឹងគឺចាត់ទុកថាជាស្ថានតម្ងន់ទោសមួយពីព្រោះថាជនល្មើសប្រសិនបើជនក្នុងគ្រួសារប្រសិនជនក្នុងព្រមគាត់គាត់នឹងសម្លាប់ចោលនៅវិជាធនធ្ងរអញ្ចឹងគឺចាត់ទុកថាជាស្ថានតម្ងន់ទោសរបស់គាត់អញ្ចឹងទោសរបស់គាត់គឺគិតពី7ឆ្នាំដល់10 15ឆ្នាំស្ថានតម្ងន់ទោសអញ្ចឹងសំណួរបន្តគាត់ថាតើហើយត្រូវសំឡងបែបណាសំឡងបែបណាហ្នឹងហាក់បីដូចជាយើងបានបកស្រាយច្រើនពាក់ព័ន្ធនឹងសំឡងនេះហើយអញ្ចឹងគេទៅគាត់ទៀមទៀតទេហើយប៉ុន្តែស្រេចតែគាត់ទៀមទៀតប៉ុន្តែក៏ស្រេចតែអំណាចនៃការសម្រេចរបស់តុលាការដែរបាទអញ្ចឹងយើងទៀមទៀតអាមថាគេចាប់រំលោភយើងយើងទៀមទៀត10000ដុល្លារតុលាការសួរថាលើអ្នកឯងទៀមទៀត10000ដុល្លារអ្នកឯងខូចខាតអីខ្លះចានិយាយចាប់ដើមមកហាយផោះតាងថាតើយើងខូចខាតអីខ្លះខូចខាតកិត្តិយសយើងខូចខាតអនាគតរបស់យើងណាយ៉ាងម៉េចយើងរៀបរាប់ឲ្យបានច្រើនយើងរៀបរាប់ដើម្បីអំណះអំណាងនៃការទៀមទៀតរបស់យើងចា៎បាទអាហ្នឹងគឺអញ្ចឹងអញ្ចឹងពាក់ព័ន្ធនឹងសំណងនោះគឺយើងប្តឹងទៅតុលាការក៏បានឬក៏យើងអាចសម្របសម្រួលជាមួយនឹងខាងជនល្មើសក៏បានហើយដល់មានការទទួលស្គាល់ពីអាជ្ញាធរត្រឹមត្រូវទៅហើយសំណងនេះខ្ញុំបាទក៏សូមបញ្ជាក់ផងដែរថាគួរតែត្រូវតែមានសាក្សីដឹងលើផងហេតុអីបានអញ្ចឹងក៏ឡោមមកតាមរយៈសារព័ត៌មានយើងឃើញដែរអ្នកខ្លះជន់រងគ្រោះខ្លាចទៅជាជន់ល្មើសបាទជន់រងគ្រោះខ្លាចជន់ល្មើសជន់រងគ្រោះខ្លាចជន់ល្មើសវាមិនជួនកាលគាត់អូម៉ាថាកូនគាត់ត្រូវបានគេចាប់រំលោភជួនគាត់ទូរស័ព្ទទៅទាមទារប្រាក់ពីគេអូម៉ាថាអញ្ចឹងថាឥឡូវសម្របសម្រួលសម្របរួលទៅខ្ញុំមិនប្តឹងទៅកាន់តុលាការអីទេអញ្ចឹងណាឥឡូវខ្ញុំសុំសំណងមក3000ឬក៏ប្រហែល4000ឬក៏5000ដុល្លារមកណាដើម្បីជាការប៉ះប៉ូវចំពោះការខូចខាតប្រមចារីកូនរបស់ខ្ញុំឬក៏អនាគតរបស់កូនរបស់ខ្ញុំអញ្ចឹង5000ដុល្លារជួនកាលជន់ល្មើសខ្លះគាត់ខូចនៅពេលដែលគាត់មានម្នាក់ដឹងលឺផងណាអត់តមានម្នាក់ដឹងលឺគាត់ក៏សុខចិត្តបកគោលុយអញ្ចឹងគាត់ណាត់នេះមកជួបបកគោលុយបកគោលុយនៅពេលបកគោលុយជន់ល្មើសហ្នឹងគាត់ខូចនៅពេលបកគោលុយគាត់ថានេះគាត់ថតសម្លេងថាទៀមទាប្រាក់គាត់អញ្ចឹងណាអញ្ចឹងអាចនឹងគាត់ក៏បានទៅប្តឹងពលីហើយម្ដងមកយកលុយមកជន់ក្នុងគ្រោះមកយកលុយគាត់ថាជន់ក្នុងគ្រោះមកចម្រិតទីប្រាក់របស់គាត់តែម្ដងនេះគឺជាបញ្ហាមួយដែលនៅក្នុងសារព័ត៌មានយើងអាសាបានឃើញជាញឹកញាប់ដែរពេលខ្លះហើយឬក្តីដែលខ្ញុំធ្លាប់កាន់ក៏ធ្លាប់បានជួបប្រទះបញ្ហាហ្នឹងដែរចាជន់រងគ្រោះប៉ុន្តែខ្លាចទៅជាជន់ល្មើស
អញ្ចឹងនៅពេលដែលជិះវៀងនៅពេលដែលអញ្ចឹងយើងត្រូវតែសម្របសម្រួលចំពោះមុខអាជ្ញាធរឬក៏ចំពោះអ្នកដែលគេហៅថាអ្នកដែលមានសិទ្ធិនៅក្នុងការគេហៅថាបញ្ជាក់ទៅលើឆន្ទៈរបស់គាត់ឆន្ទៈបើថាឆន្ទៈនៃការព្រមព្រៀងដោយពិតប្រាកដដែលកាត់ឡើងចេញពីបទប្រព្រឹត្តតាំងហ្នឹងហើយគាត់ទទួលបានសំណងជិះវៀងនៅក្នុងការដែលគេប្តឹងវិញអញ្ចឹងជួនកាលអ្នកយើងទទួលស្គាល់ជំនុំគ្រោះយើងទទួលលុយពីគេវាទៅជាយើងហ្នឹងជនល្មើសវិញថាយើងបានជំទាវប្រាក់គេទៅវិញអញ្ចឹងយើងត្រូវតែសំណងហ្នឹងគាត់អាចគាត់សួរថាទៅសំណងបែបណាហ្នឹងគឺខ្ញុំចង់និយាយពីបញ្ហាហ្នឹងដែរគឺគាត់ប្រហែលជាអាចចង់សួរថាតើសំណងហ្នឹងទៅយកបែបណាអញ្ចឹងយកហ្នឹងគឺតាមរយៈសំឡងសម្រួលគ្នាឬគាត់ប្តឹងទៅតុលាការតែម្ដងណាទៅតុលាការដើម្បីតុលាការពិចារណាថាតើគួរតែសងបែបណាចាយើងគាត់បង្ហាញផតតាំងទៅហើយមួយទៀតគាត់ថាចុះបើជនល្មើសគឺមានជំងឺអេតតើច្បាប់កំណត់ទោសបែបណាជំងឺអេតបើសិនបើគាត់ជន់ល្មើសនេះគាត់យល់ឃើញថាគាត់នឹងមានជំងឺអេតហើយគាត់នៅទៅចាប់លោបគេទៀតអាហ្នឹងតាពិតមានច្បាប់មួយគេយឹតគេនិយាយពីច្បាប់ស្តីពីការប្រយុទ្ធប្រឆាំងជំងឺអេតហ្នឹងគឺគេមាននិយាយពីបញ្ហាហ្នឹងដោយពេលនេះខ្ញុំអត់មានដោយជាមួយនឹងច្បាប់ហ្នឹងមកទេសំណួរនេះគឺបានលឿនដែរអញ្ចឹងគាត់ចង់និយាយថាអាហ្នឹងវាជាស្ថានទម្ងន់ទោសមួយដែលគាត់អាចបានដឹងហើយគាត់នៅទៅចាប់លោបគេទៀតអញ្ចឹងច្បាប់គេកំណត់ឲ្យទោសហ្នឹងគឺវាធ្ងន់ធ្ងរបាទបាទប្រហែលថាតោះគាត់អាចសម្រួលបានតែ10ឆ្នាំឯងគាត់អាចឡើងដល់15ឆ្នាំបានបាទបាទតែគាត់ដឹងខ្លួនគាត់ថាមានជំងឺហើយគាត់ទៅចង់ទៅរំលោភគេដើម្បីចម្លងជំងឺរបស់គាត់នោះទៀតចាបាទបាទចាសូមអរគុណចានចានេះគឺជាសំណួរដែលមកកាន់ប្រជារដ្ឋរបស់យើងមកពីទីក្រុងភ្នំពេញចាគឺគាត់មានពីរសំណួរពាក់ព័ន្ធទៅនឹងករណីរំលោភនេះខ្ញុំជឿថាសំណួរទាំងពីរនេះគឺបានទទួលនឹងការបកស្រាយយ៉ាងពុះក្បាយពីលោកមេធាវីហើយនេះខ្ញុំក៏សូមអនុញ្ញាតបន្តសំណួរជាបន្តទៀតពាក់ព័ន្ធទៅនឹងករណីចាស់គ្រោះថ្នាក់ចរាចរណ៍វិញម្ដងចាស់ដែលមានការផ្ញើពីប្រជាពលរដ្ឋរបស់យើងនៅក្នុងទីក្រុងភ្នំពេញផងដែរចាចាសសំណួរគឺគាត់ចង់សួរថានៅពេលមានគ្រោះថ្នាក់ចរាចរណ៍រហូតដល់បាត់បង់ជីវិតដែលបង្កឡើងដោយរថយន្តធុនធំរបស់ក្រុមហ៊ុនឬក៏រថយន្តក្រុងហើយយើងឃើញព័ត៌មានចុះផ្សាយប៉ុន្តែភាគតិចចាប់បានជនល្មើសព្រោះថាភាគច្រើនគឺគាត់បង្កហើយគាត់រត់ចោលបានចា តើសំណងទៅធ្វើឡើងដោយរបៀបណាហើយជនល្មើសមានទោសដែរឬទេតើក្រុមហ៊ុនដែរជាម្ចាស់ឡាននោះមានការទទួលខុសត្រូវនឹងកម្រិតណាដែរចាខ្ញុំសូមបញ្ជាក់ថាធ្វើត្បិតតែទៅតាមរយៈសារព័ត៌មានយើងឃើញមានការចុះផ្សាយបែបនេះមែនប៉ុន្តែគ្រាន់តែជាការជាព័ត៌មានតែប៉ុណ្ណោះមិនមែនគឺមិនមែនជាការសន្និដ្ឋានមួយថាខាងណាខាងណាខុសឬខាងណាត្រូវនោះទេជួនកាលខាងសារព័ត៌មានគាត់គ្រាន់តែជួនកាលយកព័ត៌មានគាត់មិនបានយកព័ត៌មានបានទាំងអស់ឯងគាត់យកពីព័ត៌មានតែម្ខាងតែម្ខាងហ្នឹងគាត់តែងតែគាត់ថាគាត់ត្រូវហើយចាបាទជួនកាលគាត់អាចសួរសាក់សីអញ្ចឹងខ្ញុំក៏ត្រង់ចំណុចនេះគឺខ្ញុំក៏សូមផ្ញើសារចំពោះអ្នកយកសារព័ត៌មានផងដែរជួនកាលគាត់សន្និដ្ឋានខ្លួនឯងថាខុសតែម្ដងគាត់និយាយថាឡានធំនឹងគឺខុសចង្ការគាត់សន្តានថាអញ្ចឹងអញ្ចឹងការសន្តានគឺជារឿងមួយគឺប៉ះពាល់ទៅដល់ការសម្ដែងរបស់តុលាការហើយរឿងនេះគឺជាសមត្ថកិច្ចរបស់អាជ្ញាធរមានសមត្ថកិច្ចហើយនឹងតុលាការជាអ្នកសម្ដែងអញ្ចឹងធ្វើត្បិតតែសំណួររបស់គាត់យល់ឃើញថាគាត់ថាមានគ្រោះថ្នាក់ចរាចរណ៍ជ្រើចរាចរណ៍ជ្រើហើយបាត់បង់ជីវិតជ្រើហើយបកកឡើងដោយរថយន្តធំធំនឹងប៉ុន្តែដូចជាមិនឃើញមានពាក់ព័ន្ធនឹងសំណងឯងដូចមិនតាន់មិនឃើញមានសោះដូចមិនឃើញការដោះស្រាយសោះចាអញ្ចឹងខ្ញុំសូមបញ្ជាក់ថាមិនមែនតាមរយៈសារព័ត៌មានហើយយើងជឿជាក់ថាឡាននោះគាត់ត្រូវទទួលទៅសងសំណងទៅគេទេហេតុបានតែខ្ញុំនិយាយអញ្ចឹងពីព្រោះជួនកាលគាត់ផ្សាយអញ្ចឹងប្រជាពលរដ្ឋគាត់យល់ឃើញថាអូរថយន្តក្រុងគឺខុសហើយចាម៉ូតូឬក៏ឡានហ្នឹងត្រូវហើយគឺជាការសន្និដ្ឋានមួយរបស់គាត់ទេប៉ុន្តែតុលាការយើងមិនដឹងថាតុលាការកាត់យ៉ាងម៉េចជួនកាលយើងឃើញថាទស្សនាវដ្តីដល់តាមព័ត៌មានគាត់ចុះអញ្ចឹងមែនក៏ប៉ុន្តែដល់តឡាការសេបតឡាការរកឃើញចាថាមិនកំហុសមិនមែនមកពីឡានធំទេមកពីឡានតូចអញ្ចឹងផ្លូវច្បាប់ពាក់ព័ន្ធនឹងច្បាប់ចរាចរណ៍សូមបងប្អូនកុំមានការភ័ន្តច្រឡំមិនមែនបានន័យថាយើងតូចនឹងដឹងថាយើងត្រូវរហូតទេថាត្រូវបើសិនជាយើងនិយាយភាសាលេងថាត្រូវថាត្រូវរបួសនោះបាទតែប៉ុន្តែមិនមែនទេមិនមែនបានន័យថាតូចនឹងត្រូវធំនឹងខុសទេបាទអញ្ចឹងគេមានបច្ចេកទេសរបស់គេពិនិត្យវិច័យត្រឹមត្រូវថាអ្នកណាខុសអ្នកណាត្រូវហើយគេយើងសិក្សាអំពីល្បឿនសិក្សាអំពីធម្មតាយើងចាប់ប្រាំងទៅអ្នកបើកលឿនប៉ុន្មានប៉ុណ្ណាយើងចាប់ប្រាំងទៅអាកង់អស់យ៉ាងម៉េចហ្នឹងគេសិក្សាអំពីបច្ចេកទេសនឹងច្រើនអញ្ចឹងអ្នកបច្ចេកទេសគាត់នឹងសិក្សាអំពីបញ្ហានេះហើយក៏បញ្ជូនរបាយការណ៍ទៅកាន់តុលាការអញ្ចឹងយើងឃើញថាគាត់និយាយមិញហ្នឹងគាត់ចង់និយាយថាអាចនិគុណថាអូអត់មានសំណងអីអញ្ចឹងប៉ុន្តែចាប់ទៅតុលាការរកឃើញថា
รถยนต์กรองหรือก็รถยนต์ทุนทมนั่นคือก็อัดข้อผองอัดข้อมันทำวันนั้นไอ้ปั๊มเตอร์ค้างเขาค้างนั่นเถอะซองก่อนวิ่งบริษัทที่คุยขาดก่อนจ้าบ่าวันนี้ยึดจำจองใหญ่ท่าปีกำหนดเพลย์ฉบับปีสมาร์ทได้ในฉบับไปยื่นเป็นนัดเตอร์เคยยังจังยื่นมันแม้ท่ายื่นชื่อแจ้งแต่เลือดตุสแต่เลือดซาปอร์ตมีต้องสร้างไอ้จุงการยื่นคืนทางจังปั๊มได้มันแมนจังบ่าจังให้กี่ประหยัดใหญ่น่ะเรื่องสารสับสายจีมนั่งกับสับสายจุงการวิปปอร์ตอภิคิมคางแต่เพื่อเอาปีบอร์ดนั่งก็ยื่นคืนท่าอ๋อแล้วรถยนต์แต่ลาก้ามันอยู่ในถอยออกมาทางจังเยอะนะวิธรรมดาที่บอกโก้ยังมนุษย์มีมนุษย์เจตนาบอกโก้สำหรับจิตใจคล้องกอดจิตมนุษย์ได้จังมันแม้บันในท่ามันมินพิษมันเอียงมันอ้อเลยช่วงตัวสกอลท่ามนุษย์ยังมีมนุษย์เจตนาจังเรื่องปัญไตตัวที่เป็นเปรคนะการได้ยังสมัยสิ่งใดที่วิมันซ้อมสลบจมูกนั่งเอาไว้ในบ้านบับซับสายผีมนต์มาเนาะวิทัวร์วิจิบุรณ์นั่งอยู่เคยท่าการสมัยสิ่งใดนั่งมีนผีลมเอียงไอ้ยังไม่จังมาจังจังสำคัญของพอดคือเธอปอนเมียนหรือเธอวิจิบการได้จ้าจะประสนโครงการในท่าเรื่องราวอะไรก่อนสมานต้องวิจิบเรื่องราวประกอบเมนตาโครงการในนั้นตาจนลมเดินเมนโตนั่งก็เธอเมนโตเต้ให้ใจประสนให้มาจากคำพูดแต่ซองแบบนาไม่ได้บ้าสมเอาคนบ้าสมโนนี่บ้าสมมันเจ็บมันติดហើយសំដួលបាញ់បាញ់ហ្នឹងគឺចង់និយាយពីបញ្ហាពាក់ព័ន្ធទៅនឹងតើជនល្មើសទទួលទោសឬយ៉ាងម៉េចហើយឬក៏ម្ចាស់ក្រុមហ៊ុនឬក៏ម្ចាស់ឡានចាអញ្ចឹងខ្ញុំសូមបញ្ជាក់នៅក្នុងច្បាប់ចរាចរណ៍គឺចង់និយាយអំពីអ្នកម្ចាស់កម្មសិទ្ធិនៃឡានអ្នកគ្រប់គ្រងនៃឡានឬក៏រថយន្តហ្នឹងឬក៏យានយន្តហ្នឹងគាត់ត្រូវទទួលខុសត្រូវទាំងផ្នែករដ្ឋបាលវិនិច្ឆ័យទាំងផ្នែកព្រំតាន់ឧទាហរណ៍អញ្ចឹងប្រសិនបើអ្នកបើកបោនៅពេលដែលគាត់បើកបោទៅនៅពេលដែលគាត់បើកបោទៅគាត់បុកគេបកគេហើយគាត់មានកំហុសគាត់ខុសណាអញ្ចឹងគាត់ត្រូវទទួលខុសត្រូវសងសំឡងទៅគេហើយគាត់ត្រូវទទួលទោសទៀតចាតាមទៅវិញប៉ុន្តែបើសិនជាឡានជាឡានរបស់ក្រុមហ៊ុនអញ្ចឹងអ្នកបើកបោគាត់ទទួលខុសត្រូវផ្នែកព្រំតាន់ម្ចាស់ក្រុមហ៊ុនគាត់ត្រូវទៅសងជាសំឡងរដ្ឋបព្វនីទៅឲ្យជំនុំគ្រោះចាបាទអញ្ចឹងបានន័យថាអ្នកដែលគ្រប់គ្រងឡានផ្ទាល់នេះគាត់ទទួលខុសត្រូវផ្នែកព្រំតាន់ផ្នែកបណ្ដឹងអាជ្ញាចាហើយព្រមហ៊ុនគាត់ត្រូវទទួលខុសត្រូវផ្នែករដ្ឋបព្វវិនិច្ឆ័យតែប៉ុណ្ណោះទេព្រោះគាត់មិនមែនអ្នកបើកទេគាត់ថាសងឯងចា៎បាទគាត់ថាសងសំឡងឲ្យជន់ក្នុងគ្រោះតែប៉ុណ្ណោះទេអញ្ចឹងយើងត្រូវគិតពីបញ្ហានេះហើយសូមផ្ដាំដែរជួនកាលអ្នកខ្លះដោយសារតែគាត់អ្នកខ្លះគាត់បើកបុកគេឲ្យគាត់រត់ចា៎បាទដោយសារតែគាត់ឃើញនៅក្នុងតាមរយៈសារព័ត៌មានឃើញថាអ្នកខ្លះបុកឲ្យគាត់ចុះមកមើលគាត់យកគាត់ខុសឲ្យគាត់ចុះមកមើលវាទៅជាមានប្រជាពលរដ្ឋឬក៏គេហៅថាតុលាការមហាជនមកដល់វាយគាត់ពងពងហ្មងបាទវាយគាត់ទៅធ្វើឲ្យគាត់នឹងរងរបួសធ្វើអីចឹងណាឃើញថាមានមែនមានស្ថានភាពចឹងកើតឡើងមែនហើយប្រសិនបើគាត់មិនរត់ទេគាត់ត្រូវតែទទួលទោសទៅតាមផ្លូវហ្នឹងទៅតាមទទួលគេថាទៅទណ្ឌកម្មរយៈតាមអញ្ចនៃមហាជនដែលត្រូវវាយគាត់ហ្នឹងអ្នកខ្លះអត់បានពិចារណាថាគាត់មានចិត្តធម៌គាត់បុកគេឲ្យគាត់ចុះមកមើលដើម្បីដឹកគេទៅប៉ែទេអ្នកខ្លះគាត់តែគេចុះមកដល់វាយគេបណ្ដោយបាទអញ្ចឹងវាជាមួយក៏សូមផ្ដាំតាមផ្ញើទៅដល់មហាជនផងដែរយើងគ្រាន់តែឃើញគាត់បុកអញ្ចឹងក៏មិនមែនន័យថាយើងត្រូវទៅវាយគាត់ដែរតឡាការគឺជាអ្នកទទួលគេថាកាត់សេចក្តីឲ្យគាត់ហើយអញ្ចឹងគាត់ចុះមកជាស្នានចិត្តរបស់គាត់ហើយមិនមែនបើអញ្ចឹងបើសិនតែយើងតែងតែធ្វើឲ្យនៅពេលដែលគេបុកហើយគេចុះមកមើលឲ្យយើងវាយគេអញ្ចឹងធ្វើឲ្យអ្នកដតីទៀតគេមើលឃើញថាអូអត់បានទេបុកឲ្យទៅវត្តទៅបុកទៅវត្តហើយអញ្ចឹងតាមផ្លូវច្បាប់រឿងច្បាប់ចរាចរណ៍នេះគឺនៅពេលដែលបុកគេហើយរត់នឹងវាជាស្ថានទម្ងន់ទោសមួយទៀតយើងត្រូវទៅចុះមកមើលទោះក្នុងស្ថានភាពណាក៏ដោយអានេះនិយាយពីច្បាប់ទេណាប៉ុន្តែបើក្នុងស្ថានភាពជាក់ស្ដែងជួនកាលរឿងចុះមកមើលមិនធម្មតាប្រទេសកម្ពុជាឬប្រទេសណាទេជួនកាលអ្នកដឹកចិត្តខាងឬក៏គេខឹងសបាថាដោយសារគាត់បាក់លឿនពេកបើប្រញាប់ទៅណាអញ្ចឹងឲ្យចុះបុកគេហើយតែបើចុះមកមើលគេចាប់បានវាវាយចាចាប់បានអញ្ចឹងពាក្យច្រើនច្រើនរត់ញ៉ាំមើលពីនៅទៅឃើញថាឲ្យតែបុកគេរត់ហើយអត់ដឹងថាខ្លួនឯងខុសឬខ្លួនឯងត្រូវទេជួនកាលខ្លួនឯងត្រូវសោះរត់វាទៅជាខុសវិញចាត្រូវបានន័យថានៅពេលដែលគាត់បើកទៅតាមផ្នែកខាងស្ដាំរបស់គាត់ហើយប៉ុន្តែខាងនោះឈិតចូលមកខាងផ្លូវរបស់គាត់គាត់បុកអញ្ចឹងគាត់អត់មានកំហុសទេចាចាខាងនោះគាត់ជិះឡានខ្លួនគាត់គាត់ចូលមកក្នុងឡានមកផ្លូវយើងឯងអញ្ចឹងគាត់អត់ខុសទេបើផ្លូវច្បាប់ណាយើងមិនគួររត់ទេបាទមិនត្រូវរត់ទេបើយើងរត់គេរកឃើញកំហុសរបស់យើងអានោះហើយកំហុសថាយើងមានទោសហើយគឺកំហុសមួយទៀតគឺពាក់ព័ន្ធនឹងរត់ហ្នឹងអាហ្នឹងគឺផ្លូវច្បាប់គេឲ្យយើងគេហៅថាស្ថានទម្ងន់ទោសហើយបាទទោសមួយជាន់ទៀតបាទតែពេលខ្លះពិបាកដែរដូចជាលោកមេធាវីភាសាអញ្ចឹង
តឡាការប្រជាជនយើងហ្នឹងពេលខ្លះគាត់គាត់តែឲ្យធ្វើអញ្ចឹងចាគាត់ខំគាត់អីចឹងគាត់វាយអញ្ចឹងពិបាកគ្នាពេលខ្លះគ្នាមិនចង់គាត់ទេប៉ុន្តែដោយសារតែអញ្ចឹងថាប៉ុន្តែគាត់អាចអំណាចអំណាងជាមួយតឡាការបានហើយបានគាត់រត់អញ្ចឹងបើមិនគាត់រត់ហើយគាត់មិនជួលខ្លួនគាត់មកតឡាការវិញអាហ្នឹងអាចដោះស្រាយស្រួលវិញមិនអញ្ចឹងទេចាបាទប៉ុន្តែអញ្ចេះបើតាមកំណត់របស់ខ្ញុំប្រសិនបើគាត់រត់គាត់គួរតែកំរត់ទៅណាគាត់គួរចូលប៉ូលីសតែម្ដងចាចូលទៅស្ថានីយ៍ប៉ូលីសឬក៏ទៅប៉ូលីសតែម្ដងបើថាគាត់យល់ឃើញថាគាត់អត់ខុសទេអ្នកខ្លះគាត់ជឿឃើញគាត់អត់ខុសប៉ុន្តែគាត់នៅតែរត់ចឹងគាត់ថាគាត់ជិះត្រូវហើយបើកល្បឿនត្រឹមត្រូវហើយនៅខាងផ្លូវត្រឹមត្រូវហើយប៉ុន្តែគាត់ត្រូវតែរត់នៅពេលដែលប៉ះគេគាត់គិតថាខ្លាចចុះមកគេខ្លាចវាយគាត់ឬក៏ត្រូវបានគេកាត់ទោសគាត់ដោយភ្លាមភ្លាមមិនបានកាត់ទោសនៅតុលាការអញ្ចឹងបើសិនជាគាត់គិតថាអញ្ចឹងគាត់កុំរត់ទៅឆ្ងាយគាត់រត់ទៅហៅកន្លែងប៉ូលីសទៅថាប្តឹងប៉ូលីសទៅថាឥឡូវខ្ញុំមានការប៉ះពៀគ្នាហើយខ្ញុំត្រូវទេហើយប៉ុន្តែខ្ញុំអត់ហ៊ានចុះទៅមើលទេខ្ញុំខ្លាចគេខ្លាចគេវាយឬក៏ខ្លាចគេអីចឹងទៅអញ្ចឹងណាចង់សុំប្តឹងលោកឲ្យលោកជួយជួយមើលអញ្ចឹងណាការពៀខ្ញុំផងអញ្ចឹងអានេះវាជាការដោះស្រាយមួយឬក៏ជាចំណុចមួយដែលយើងគួរតែអាចទៅធ្វើទៅកើតយើងកុំរត់ចេញហើយជួនកាលយើងបុកគេហើយយើងគួរទៅប្រាប់ឲ្យអ្នកបើសិនជាយើងមិនអាចជួយខ្លួនឯងបានជួយដល់ខ្លួនឯងបានទេយើងអាចឲ្យអ្នកផ្សេងទៅជួយចាចាសូមអរគុណចាចាសំណួរចុងក្រោយនេះគឺថានេះខ្ញុំយល់ថាលោកមេធាវីបានបកស្រាយថាឲ្យពាក់ព័ន្ធនឹងសំណួរសំណួរមុនព្រោះគាត់ចង់សួរថាបើសិនជាបាត់បង់ដោយថានៅក្នុងឡានហ្នឹងជិះហ្នឹងបាត់បង់ជីវិតច្រើនអ្នកអញ្ចឹងតើហេតុកងឡានហ្នឹងគាត់បាត់ទៀតសំណួរមុនហ្នឹងគឺថាលោកមេធាវីមានប្រសាសន៍មិនថាចាស់ឡានគឺគាត់សងតែជំងឺចិត្តចាស់សំណួរបវិនីទេតែអ្នកបើកបានផ្ទាល់ហ្នឹងគឺគាត់ជាអ្នកទទួលខុសត្រូវចំពោះមុខច្បាប់តទៅនឹងរឿងព្រមតន់អញ្ចឹងចាអញ្ចឹងនាងខ្ញុំគាត់ថាសំណួរនេះគឺលោកមេធាវីបកស្រាយរួចទៅហើយហើយគាត់បាននិយាយតទៅនឹងអ្នកបើកបរទៅបើកបានຫມត់ចាត់អីអញ្ចឹងកុំឲ្យមានគ្រោះថ្នាក់អីអញ្ចឹងណាចាបាទប៉ុន្តែខ្ញុំសូមបញ្ជាក់ទេជួនកាលយើងឃើញថាអ្នកខ្លះគាត់មានក្រុមហ៊ុនដឹកជញ្ជូនមួយចំនួនគឺគាត់អាងតែទៅលើគេថាធានារ៉ាប់រងភាគច្រើនគឺខ្ញុំធ្លាប់ដោះស្រាយអំពីបញ្ហាពាក់ព័ន្ធទៅនឹងរឿងគ្រោះថ្នាក់ចរាចរណ៍នោះដែរភាគច្រើនគាត់អ្នកបុគ្គលិកផ្នែកគេថាភ្នាក់ងារធានារ៉ាប់រងនោះគឺគាត់ចូលទៅដោះស្រាយនោះគាត់មិនបានដឹងអង្គហេតុអីច្រើនទេគាត់ដឹងថាជួនកាលមនុស្សស្លាប់ដល់2នាក់អីចឹងមិនថាអញ្ចឹងណាប៉ុន្តែទោះយ៉ាងណាក៏ដោយគឺមិនទាន់តឡាការមិនតាន់កាត់ក៏យើងមិនតាន់ដឹងថាខុសយ៉ាងម៉េចដែរប៉ុន្តែគាត់ឲ្យតម្លៃមនុស្សស្លាប់ពីរនាក់ហ្នឹងជួនកាលគាត់ឲ្យមិនស្មើនឹងគោក្របីមួយក្បាលផងបាទចាបាទម្នាក់ហ្នឹងគាត់ថាគាត់ឲ្យសក់សំឡងឲ្យតែ100ដុល្លារឬក៏$200អីចឹងវាមិនស្មើវាក៏វាមិនស័កសមដែរអញ្ចឹងប្រសិនបើយើងយល់ឃើញថាមិនសងយើងនិយាយថាមិនសងថាខ្ញុំអត់ខុសយើងអត់និយាយសងមកបើថាយើងមកសំឡងសងឲ្យប៉ុណ្ណឹងក៏វាហាក់បីជាប្រមាថទៅលើជីវិតរបស់គេចឹងហ្នឹងណាយើងភ្នាក់ងារអានឹងភ្នាក់ងារផ្នែកធនធានម្ដងដែលគាត់កាន់ឲ្យផ្នែកក្រុមហ៊ុនធនធានក្រុមហ៊ុនដឹកជញ្ជូននេះអញ្ចឹងធ្វើអញ្ចឹងវាហាក់បីជួយមិនត្រឹមត្រូវចឹងហ្នឹងណាបាទចាសសូមអរគុណចានចាសសាពេលវេលាយើងខ្លីចានេះខ្ញុំក៏សូមបញ្ចប់សំណួរតែប៉ុណ្ណេះតែសំណួរនេះក៏ចប់អស់ដែរថាយកផ្ញើមកកម្មវិធីរបស់យើងលោកមេធាវីក៏បានចូលរំលងស្រាយយ៉ាងគាត់ក្បាយពាក់ព័ន្ធទៅនឹងចំណងរបស់គាត់ចានេះខ្ញុំសូមអរគុណចំពោះការចូលរួមរបស់លោកមេធាវីហើយសង្ឃឹមថាលោកមេធាវីគេឆាយនឹងដល់កិត្តិយសសម្រាប់កម្មវិធីច្បាប់ពេលក្រោយៗទៀតចាសអរគុណសូមគោរពចាសចាសលោកសេនកញ្ញាយេតិក្រុមជាទីមេត្រីចាសលោកអ្នកទៅតបានទស្សនាកម្មវិធីច្បាប់ដែរសប្តាហ៍នេះកម្មវិធីយើងលើកយកអំពីរឿងរ៉ាវចាសសំណងរបស់ប្រពៃនេះនៅក្នុងរឿងក្តីប្រមទ័នដែលពាក់ព័ន្ធទៅនឹងការរំលោភនិងគ្រោះថ្នាក់ចរាចរណ៍ចាសគឺជាករណីមួយដែលកំពុងតែកើតឡើងជាញឹកញាប់ចាសជារៀងរាល់ថ្ងៃហើយនេះខ្ញុំក៏សូមចូលរួមចាសអំពាវនាវចាសដល់បងប្អូនទាំងអស់គ្នាចូលរួមគ្រប់ច្បាប់ទាំងអស់គ្នាមិនថាច្បាប់ចរាចរណ៍ឬច្បាប់ណាផ្សេងទៀតទេគឺដើម្បីជៀសវាងកុំឲ្យសង្គមរបស់យើងមានភាពមិនល្អចាសហើយក៏ដូចជាមានគ្រោះថ្នាក់ដល់លោកអ្នកក៏ដូចជាក្រុមគ្រួសាររបស់អ្នកលោកអ្នកផងដែរចាសសម្រាប់ពេលនេះខ្ញុំនីវិល័យសូមអរគុណចំពោះការតាមដានទស្សនារបស់លោកសេនកញ្ញានេះខ្ញុំសង្ឃឹមថានឹងជួបគ្នាក៏ដូចជាមានការចូលរួមផ្ញើសំណួរពីប្រជាប្រដ្ឋរបស់យើងជាបន្ថែមទៀតក្នុងកម្មវិធីរបស់យើងសម្រាប់ពេលនេះខ្ញុំនីវិល័យសូមអរគុណសូមគោរពលាចាសពីស្មោះត្រង់ទូរំមាំមកក្នុងនាមអ្នកច្បាប់ដែលមានសិលធម៌ជួយអ្នកទុនខ្សោយត្រូវគេបំពេញជួយ